clang man, sung sai min knong tom hai, the pin yog rot yun, slat lake rot, mok the chin chun chur coach bap, yang an atapatai. Supper cam, sabu satai tea, min palat sabu bok al, sabu ling chan, sabu chut at, dog bong kun, sabu bok al masau, nung tukra op, dai min kuna pip law, nung dum lai sum rum. គាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ ថារថយន្តពាក់ស្លាកលេខរត់នឹងដឹកជញ្ជូនឈើតាមសេចក្តីរាយការណ៍បានអ្នកដឹងថាកន្លងមកគេសង្កេតឃើញថាការដឹកជញ្ជូនផលអនុផលប្រៃឈើនៅតំបន់នោះភាគច្រើនដឹកដោយប្រើមធ្យោបាយគោយន្តកន្ត្រៃរថយន្តឆ្នៃយន្តធុនតូចធំជាដើមប៉ុន្តែនៅថ្ងៃទី16ខែមេសាឆ្នាំ2022គេបានឃើញមានរថយន្តប្រភេទស្ទូចពណ៌សមួយគ្រឿងពាក់ស្លាកលេខរត់ 5 ភេទសុក្រំឃ្លុំត្រូវបានគណៈបញ្ជាការឯកភាពស្រុកសណ្ដាន់ធ្វើការឃាត់នៅនឹងចំណុចភូមិបឹងឃុំមានរិទ្ធស្រុកសណ្ដាន់ខេត្តកំពង់ធំក្រោមការបញ្ជាផ្ទាល់ពីលោកអ៊ុតវណ្ណរាអភិបាលស្រុកសណ្ដាន់ការពីវេលាម៉ោង 6:00 ល្ងាចនឹងយករិះសាទុកនៅសង្កាត់រដ្ឋបាលប្រៃឈើស្រុកសណ្ដាន់តាមប្រភពព័ត៌មានបានឲ្យដឹងថារថយន្តដែលពាក់ស្លាកលេខរត់នេះគឺបានធ្វើសកម្មភាពដឹកជញ្ជូនផលអនុផលប្រៃឈើពីប្រៃឡ
ល់មន្ត្រីជំនាញពាក់ព័ន្ធនោះឡើយហាក់បីដូចជាចាំលើមន្ត្រីក្នុងធំម្នាក់ទៅហ៊ានយករថយន្តស្លាកលេខរត់មកធ្វើជាអាជីវកម្មដូច្នេះប្រភពដដែលបានបន្តថារថយន្តនេះជារថយន្តរបស់រដ្ឋមែនប៉ុន្តែមានមន្ត្រីបានយករថយន្តនេះមកស៊ីឈ្នួលដឹកឈើដែលខុសច្បាប់ទៅលក់ឲ្យក្រុមហ៊ុនទៅវិញលោកកុងសុភាអភិបាលរងស្រុកសណ្ដាន់ដែលបានដឹកនាំកម្លាំងហាមខត់រថយន្តដឹកឈើនោះបានហាមខត់រថយន្តដឹកឈើនោះលោកបានឆ្លើយថាលោកបានខត់រថយន្តនោះមែនដោយលោកគិតថាជារថយន្តបាត់ល្មើសព្រោះការដឹកជញ្ជូននោះគឺมันបានរាយការណ៍មកសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋានឡើយចំណែកលោកតាន់សុផាន់នីនាយសង្កាត់រដ្ឋបាលព្រៃឈើសណ្ដាន់តាមរយៈទូរស័ព្ទដើម្បីបំភ្លឺតាមរយៈទូរស័ព្ទដើម្បីសុំការបំភ្លឺពីលោកដែរប៉ុន្តែมันអាចទំនាក់ទំនងបានអ្នកឃ្លាំមើលបាត់ល្មើសព្រៃឈើអង្គការក្រៅរដ្ឋាភិបាលបានថ្លែងថាព្រៃឈើនៅតំបន់ព្រៃឡង់ចិត្តរលាយដោយសារស្នាដៃបុគ្គលជ្រៀតឱកាសមួយចំនួនធ្វើសកម្មភាពកាប់និងដុតជញ្ជូនឈើគ្មានច្បាប់អនុញ្ញាតយ៉ាងអនាធិបតេយ្យ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកមកចុះឈ្មោះនៅសាលារៀន Grandview. សាលារៀន Grandview មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Grandview មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកមកចុះឈ្មោះចូលរៀននៅសាលារៀន Grandview គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ